តើពេលវេលាជាច្រើនឆ្នាំមកនេះរបស់ខ្ញុំបានបាត់តណាតើហេតុអ្វីបានជាពេលវេលាដើរលឿនម្ល៉េះតើបងប្អូនធ្លាប់ឮឃ្លាទាំងនេះឬក៏ឃ្លានេះធ្លាប់និយាយដោយខ្លួនឯងផ្ទាល់ដែរឬទេនេះគឺជារោគសញ្ញាទៅកាន់មនុស្សមួយចំនួនដែលគាត់កំពុងតែគិតអំពីអ្វីដែលពួកគាត់មិនមានហើយគាត់កំពុងតែធុញថប់នឹងជីវិតរបស់គាត់តើបងប្អូនធ្លាប់និយាយឃ្លានេះមកកាន់ខ្លួនឯងដែរទេថាហេតុអ្វីបានជាពេលវេលាដើរលឿនម្ល៉េះជាច្រើនឆ្នាំមកនេះតើពេលវេលារបស់ខ្ញុំបានបាត់ទៅណាចូលបងប្អូនគិតថាហេតុអ្វីបានជាមនុស្សទូទៅគាត់តែងតែនិយាយឃ្លានេះនៅក្នុងដំណើរជីវិតរបស់គាត់នេះគឺជារោគសញ្ញាចំពោះមនុស្សដែលគាត់កំពុងតែរស់ផ្ទុយពីអ្វីដែលគាត់ចង់បានឬក៏អ្វីដែលគាត់មានមនុស្សមួយចំនួនបានដាក់ចង្វាក់ខ្លួនឯងហើយយកកូនសោមកចាក់ហើយយកសោដែលស្រាប់ចាក់បោះខ្លួនឯងទៅវិញយកទៅក្របចោលបាត់ហើយអ្វីបានខ្ញុំនិយាយថាមនុស្សមួយចំនួនបានយកចង្វាក់ចាក់សោខ្លួនឯងហើយក៏វិញនៅកូនសោជីវិតរបស់ខ្លួនគឺដោយសារតែមនុស្សខ្លះគឺពួកគាត់មិនរស់នៅតាមចំណង់និងតម្រូវការរបស់គាត់នោះទេជំនួសឲ្យសេចក្តីសុខរបស់គាត់គឺគាត់ព្រោះនៅទៅតាមអវ័យដែលជារូបភាពខាងក្រៅចូលបងប្អូនរៀនរស់នៅជាមួយអវ័យដែលជាចំណងឬក៏ភាពដែលបងប្អូនចង់បាននៅជីវិតរបស់ខ្លួនមនុស្សមួយចំនួនបច្ចុប្បន្នខ្លះគឺព្យាយាមរស់នៅផ្ទុយប្រាចាកពីអវ័យដែលខ្លួនចង់បានគឺដោយសារតែចង់អួតឬក៏ដោយសារតែចង់ទៅតាមអវ័យដែលសង្គមគេកំពុងតែធ្វើឬក៏ចង់លោយចង់ល្អប៉ុន្តែជាយឹមធ្វើជាឈើពុកឬក៏ធ្វើជាឈើដែលគ្មានក្លិនមនុស្សមកវិញយើងគួរតែចាប់ផ្ដើមដាំដើមឈើដែលមានក្លិនទោះបីជាយើងកំពុងតែចាប់ផ្ដើមដាំពីតូចទៅធំក៏ដោយគួរតែផ្ដើមចេញពីឈើដែលមានក្លិនបើមិនដូច្នេះទេបងប្អូននឹងតែនិយាយជារឿយៗថាតើពេលវេលាជាច្រើនឆ្នាំមកនេះបានបាត់ទៅណាហើយអ្វីបានពេលវេលាដើរលឿនម្ល៉េះគឺដោយសារតែបងប្អូនមិនបានរស់នៅអ្វីជារបស់ខ្លួនផ្ទុយរស់នៅផ្ទុយពីអ្វីដែលបងប្អូនចង់បានទាំងស្រុងនៅដំណើរជីវិតរបស់បងប្អូនហើយបងប្អូនមិនបានដើរតាមនៅបេះដូងរបស់បងប្អូនបងប្អូនមិនដើរតាមនៅចំណង់ឬក៏តម្រូវការរបស់បងប្អូនទេកន្លែងនេះដែលខ្ញុំនិយាយថាបងប្អូនកំពុងតែដាក់ចង្វាក់ខ្លួនឯងហើយបោះបង់កូនសោចោលឥឡូវនេះមនុស្សដែលមានរោគសញ្ញានេះគឺ stress ខ្លាំងបំផុតខ្ញុំខ្លួនឯងផ្ទាល់មានមិត្តភក្តិដែលធ្វើជាគ្រូពេទ្យហើយគាត់មាននៅជីវភាពល្អប្រសើរមានឡានមានផ្ទះធំស្កឹមស្កៃប៉ុន្តែនៅក្នុងខ្លួនរបស់គាត់ខាងក្នុងគាត់បែរជាមានអារម្មណ៍ថាដូចជាទទេស្អាតហើយមានអារម្មណ៍ថាដូចជាបាត់បង់អ្វីមួយយ៉ាងពេលដែលគាត់ទំនេរគឺគាត់តែងតែចង់បបួលខ្ញុំទៅនេះទៅនោះញ៉ាំកាហ្វេពិភាក្សាពីនេះពីនោះស្របពេលដែលគាត់មានអ្វីសោះបែបយ៉ាងគាត់អាចឲ្យគ្រួសាររបស់គាត់កូនរបស់គាត់រៀននៅសាលាដែលល្អល្អមានផ្ទះដែលសមរម្យស្អាតស្អាតធំស្គមស្កាយកាលនេះបងប្អូនដឹងមកពីអ្វីទេគឺជីវិតរបស់គាត់ធ្វើតែបន្តែគាត់ទទួលបាននៅចំណូលបានល្អក្រាន់បើប៉ុន្តែដំណើរជីវិតរបស់គាត់គឺគាត់បានបំពេញការងារពីព្រឹកតយប់យប់តព្រឹកក៏មិនសូវមានពេលទំនេរនោះទេច្រើនតែរវល់ជានិច្ចឥឡូវនេះជីវិតរបស់គាត់ត្រូវតែឆ្លោះទៅមួយដំណាក់កាលទៀតគឺលុះត្រាតែគាត់ខ្លាយទៅជាម្ចាស់អាជីវកម្មណាមួយឬក៏គាត់បើកទៅជាអាជីវកម្មបែប clinic ហើយគាត់មានក្រុមការងារដែលអាចជំនួសដៃជើងគាត់បានទៅគាត់អាចផុតពីអារម្មណ៍ដែលគាត់មានអារម្មណ៍ថាបាត់បង់នៅពេលវេលាជីវិតរបស់គាត់ខ្លះមួយចំនួនហើយនេះគាត់តែងតែ stress ខ្លះមួយចំនួនហើយគាត់ចង់ relaxing គាត់ចង់ទៅនេះទៅនោះប៉ុន្តែទូទៅអ្វីដែលខ្ញុំសង្កេតឃើញគាត់មិនសូវមានពេលទេច្រើនតែរវល់ពីចាំដល់អាទិត្យគឺពីព្រឹករហូតដល់យប់ទោះបីជាគាត់ជាម្ចាស់អាជីវកម្មរបស់គាត់ក៏ដោយប៉ុន្តែគាត់នៅតែឈរជើងប្រចាំការរហូតទាំងយប់ទាំងថ្ងៃគាត់ទទួលបាននៅចំណូលគួរសមឬក៏ចំណូលក្នុងកម្រិតមួយដ៏ខ្ពស់ក្នុងសង្គមប៉ុន្តែគាត់បាត់បង់នៅភាពសុខរីករាយខ្លះមួយចំនួននៅក្នុងសេរីភាពជីវិតរបស់គាត់ហើយនេះរឿងខ្លះមួយចំនួនគាត់ព្យាយាមបំពេញនៅអ្វីដែលជាតម្រូវការអ្វីដែលជាចំណងតបរបស់គាត់អ្វីដែលគាត់បាត់បង់គឺគាត់មានអារម្មណ៍ថាគាត់បាត់បង់នៅផ្នែកខ្លះនៃសេរីភាពជីវិតតបខ្លួនរបស់គាត់ប៉ុន្តែគាត់មានគ្រប់យ៉ាង
nghĩa mà căn bông ôn rồi cô làm bao nhiêu rồi cứ quát miên kia bắt bóng mình men đôi mình đẹp cho mình thì cứ quát đời xa tay tại tôn tận năng cứ bảy hai chiều phiệp bảy hai mươi tết cứ menu khá tay tay miên lệ đời xa luôn anh thạc luôn anh cầm răng đầm bay bẹp nết đầm bay cửa xa rồi cô lạc bóng ở hai sắp về đây luôn anh mình miên chấm nét chấm nia về bộ cát thế này đi cho bông ôn cùng chia riêng cả luôn anh tam bảy giờ đó xa bạn nâng cua tại Rio Rome nơi sản phẩm hero bạc luôn dùng mà para cá hãy ao bị xong sau cho mình những cái loại thịt sản chỉ vớt về liền hàm muối từ bông bông ai chai về liền này sẽ đẹp chỉ vớt bông bông bạn bông mình được chơi tế bông bông những chai về liền dùng quái hãy luôn nơi cho mỗi những tuy bây giờ vậy để bông bông tha bông bông trong bán chỉ vớt bông bông giảm mạnh bông bông bên chấm nắng nâng đầm rơi cao bạc này đặt nông đầm này chỉ vớt to luôn rồi có cửa sản và bông bông ហើយនេះអ្វីដែលខ្ញុំចង់ចែករំលែកនៅក្នុងវីដេអូនេះតើបងប្អូនមានអ្វីចង់ចែករំលែកបន្ថែមជាមួយខ្ញុំដែរទេបងប្អូនអាចចែករំលែកបានជាមួយនឹងវីដេអូនេះជាចុងក្រោយសូមជូនពរបងប្អូនមានសុខភាពល្អនិងជោគជ័យក្នុងដំណើរជីវិតសូមអរគុណ